បាទសួស្តីបងប្អូនឥឡូវខ្ញុំមានឈុតជាចពាមកស៊ូបាទប្រភេទចពាមដៃសម្រាប់បាញ់ត្រីបាទនេះមានស្បែកបាទស្បែកការពារដៃហើយនឹងស្រោមសម្រាប់ពាក់នេះពាក់ដុំបាទមួយឈុតវានេះមានចពាមមួយកស៊ូ3សម្រាប់នេះ3សម្រាប់ក្របព្រួញបាទ3គ្រាប់ទល់វិញហើយនឹងមានដាប់ចាប់គ្រាប់បាទមួយឈុតវា15ដុល្លារបងប្អូនមួយឈុតនេះ15ដុល្លារឈុតនេះសម្រាប់ឈុតនេះជាពីមដៃបាទមួយឈុតនេះ15ដុល្លារហើយក៏មានឈុតនេះដែរបងប្អូននេះមួយឈុតវានេះមានក្របព្រួញ3គ្រាប់អានេះឈុតក្របព្រួញហើយនឹងប្រអប់សម្រាប់ក្របព្រួញនេះក្របព្រួញពីរគ្រាប់ហើយនៅប្រដាប់ចាប់គ្រាប់មួយហើយនេះមួយឈុតនេះ6ដុល្លារបាទមួយឈុតនេះ6ដុល្លារបងប្អូនឈុតនេះ6ដុល្លារអានេះ model ថ្មីបងប្អូនអានេះតែ model នេះខ្ញុំអត់ទាន់បានសាកល្បងទេអានេះសម្រាប់ស្ទូចត្រីអអានេះសម្រាប់បបក់ត្រីបងប្អូនអានេះសម្រាប់បបក់ត្រីអានេះសម្រាប់យើងចាប់ដុំបាទហើយយើងចាប់ដុំមកហើយអានេះបើលេងប្រហែលជាលេងបានច្រើនកែបជ័រទេបងប្អូនសម្រាប់កែបជ័រយើងដាក់ក្នុងនេះមកបាទកែបជ័រយើងដាក់ក្នុងនេះមកហើយយើងទាញបាញ់អានេះដូចក្នុងវីដេអូគេណាបាទតែតែប្រឡែងតែអត់ទាន់បានសាកទេអានេះចាំមកខ្ញុំសាកហើយខ្ញុំធ្វើវីដេអូឲ្យបងប្អូនមើលបាទរបស់លេងថ្មីអានេះរបស់លេងថ្មីបងប្អូន។